ការប្រកួតក្របខណ្ឌលីកកំពូលកម្ពុជានឹងឈានទៅដល់សប្តាហ៍ទី9នាលចុងសប្តាហ៍នេះហើយនៅក្នុងនោះក៏មានគូពិសេសដែលអ្នកកម្ពុជាឲ្យឈ្មោះថាជំនួប The Cambodia Classic Match ផងដែរគឺជំនួបរវាងក្រុមបឹងក៉េតនិងក្រុមភ្នំពេញក្រោនសម្រាប់ក្រុមបឹងក៉េតនឹងត្រូវបາກទ្វាកៃលឋាន Cambodia Airway ទៅទល់ក្រុមភ្នំពេញក្រោននាវេលាម៉ោង3:30នាទីរសៀលនាថ្ងៃអាទិត្យទី26កក្កដាឆ្នាំ2020 នេះជាជំនូបដល់ធំប្រចាំលីកកម្ពុជាដែលតែងតែមានអ្នកគមត្រួតទស្សនាផ្ទាល់ពេញពេញកៃឡាឋានតែគួរឲ្យសោកស្ដាយជំនូប The Cambodia Classic Match លើកទី1ឆ្នាំនេះมันអនុញ្ញាតឲ្យអ្នកគមត្រួតចូលទស្សនាឡើយដើម្បីចូលរួមការពារជំងឺ Covid-19 ចំពោះប្រវត្តិជប់គ្នាវិញក្រុមទាំងពីរធ្លាប់ជប់គ្នានៅក្នុងលីក16លើកមកហើយក្នុងនោះបង្កេតឆ្នះ10ដងចាញ់4ដងនិងស្មើគ្នា2ដង ប៉ុន្តែក្រឡេកមកបច្ចុប្បន្នក្រុមនីមួយនីមួយសត្វតែមាននៃការរៀបចំក្រុមบ้านល្អចាស់ស្ដាយគឺត្រឹមសប្ដាទី8បង្កេតនឹងភ្នំពេញក្រោនមិនតន់ស្គាល់ចាញ់នោះទេហើយខខគ្នាបន្ទុតែមួយបន្ទុតែបំណដូច្នេះនៅថ្ងៃអាទិត្យនេះគឺជាការប្រកួតដ៏សំខាន់ដែលក្រុមទាំងពីរเตรียมតៀមតៀលឆ្នះរៀងខ្លួនដើម្បីបន្តឱកាសប្រជែងកៅអីកម្ពុជាតារាង ចំណាត់ការវិធីប្រកួតនៅថ្ងៃអាទិត្យ2គូទៀតគឺក្រុមមិនទាន់ស្គាល់ឈ្មោះនៅកូបាល់ជាតិត្រូវជួបក្រុមម្ចាស់ផ្ទះអក្សរសាស្ត្រកម្ពុជានៅកីឡដ្ឋានអក្សរសាស្ត្រកម្ពុជានិងក្រុមនាការវល់ត្រូវជួបជាមួយនឹងក្រុមយុវជនសាឡាបាទតជាតិបាទីអាយុក្រាំ18ឆ្នាំនាវេលាមោង3:30នាទីរសៀលដូចគ្នា ប៉ុន្តែមុនឈានទៅដល់ការប្រកួត The Cambodia Classic Match រវាងបឹងក៉េតនិងភ្នំពេញក្រោនគឺមានគូពិសេស3ប្រកួតទៀតនៅថ្ងៃទី25កក្កដាក្រៅនោះក្រុមបាទតព្រះខារីស្វាយរៀងត្រូវជួបជាមួយនឹងក្រុមអង្គរ Tiger នៅកីឡដ្ឋានខេត្តស្វាយរៀងក្រុមកងយុទ្ធពលខេមរៈភូមិន្ទត្រូវជួបជាមួយនឹងក្រុមភ្នียวសូលទីឡូអង្គរនៅកីឡដ្ឋានស្តាតចាស់ នៅក្រមវិសាខាបើកទัวផ្ទះទទួលក្រមអាស៊ីអឺរ៉ុបយូណៃតេតនៅកីឡដ្ឋាន Prince ក៏បានចែកដែរថាលទ្ធផលបណ្ដោះអាសនក្តត្រឹមសัปดาห์ទី8នៃលីកកម្ពុជាឆ្នាំ2020រួមមានក្រុមការពារតម្លាញចឹងឯងប្រកាន់លេខស្វាយរៀងឈោកម្ពុជាតារាងមាន19ពិន្ទុស្របពេលដែលភ្នំពេញក្រោនឈោលេខ2នឹងមាន18ពិន្ទុក្រុមបង្កេតឈោលេខ3មាន17ពិន្ទុនិងក្រុមវិសាខាឈោលេខ4មាន16ពិន្ទុចំណែកឯក្រុមបាត់តត Naga World និងអង្គរ Tiger ឈោលេខ5និងលេខ6មាន15ពិន្ទុស្មើគ្នា